ឥឡូវចាប់មើលយ៉ាងណាយ៉ាងណៃ81ដងបាទអូយយ៉ាសែនចាននេះតាមចូលដែរបងយ៉ាឆ្វេងស្អាតទៅមករួចជុំគុំរបស់សែនចាននេះស្អាតគ្រៀបជួងបាទបងរបស់ប៉ាន់នេះឡលេងបាទចូលឆ្វេងរបស់យ៉ាជុំគុំរបស់សែនចាននេះស្អាតអាយ៉ាសែនចាននេះស្អាតyeah
លទ្ធផលជាផ្លូវការសូមអរគុណ